ការប្រទាលហាជពូដែលមានអ្នកខ្លះហៅប្រទាលត្បាល់ដែកបាទអត់ឯកសារទេប៉ុន្តែខ្ញុំបានទៅផ្ទាល់ឃើញនៅក្នុងព្រៃនៅខេត្តបន្ទាយមានជ័យតែខ្ញុំអត់ប្រាប់ថាព្រៃណាទេណានៅបន្ទាយមានជ័យមានព្រៃបាទអឺដើមវែងជាងហ្នឹងស្លឹកហើយនៅនេះធ្លាប់មានផ្លែផ្លែវាពេលដែលទុំចាស់ទៅពណ៌ពណ៌ស្វាយពណ៌ខៀវពណ៌ស្វាយនិយាយទៅពណ៌ស្វាយផ្លេកដូចមិនដូចស្លាកាហ្វេនិយាយនោះពណ៌ស្វាយហ្មងហើយពណ៌ស្វាយដូចថ្នាំស្វាយលាបលាបរបួសអញ្ចឹងហើយតាមឮចាស់ចាស់និយាយដោយគ្មានឯកសារទេណាអាហ្នឹងណាតតគឺថាដើមឡើយគឺការពាររោគស្ត្រីហ្នឹងហើយជាបាលរោគស្ត្រីណាមហាជពូនេះហើយមិនមែនដូចមហាជពូដែលបងប្អូនឃើញគេផុសក្នុងការផុសផ្សព្វផ្សាយអាមើមពណ៌ខ្មៅពណ៌ក្រហមនោះទេអានោះយើងហៅអីស្អីក្រុងឆេះពណ៌ក្រហមដូចភ្លើងណាក្រហមឆេះក្រហមឆេះអ្នកខ្លះក្រហមឆេះហៅក្រហមឆ្អៅអាហ្នឹងគឺជាប្រទាលដែរផ្កាពណ៌សចំណែកនេះវិញអត់ទេអានេះគឺតាមចាស់ចាស់និយាយគឺថាវាជួយឲ្យស្ត្រីដែលបុរសស្ត្រីដែលមានជំងឺជាមួយនឹងរេដែកណាអានេះត្បាល់ដែកជាមួយនឹងរេដែកជួយបុរសស្ត្រីដែលមានជំងឺហើយរោគបុរសរោគស្ត្រីព្យាបាលបានណាមួយទៀតគឺជួយឲ្យស្ត្រីបុរសស្វាមីភរិយាដែលអត់កូនជួយឲ្យមានកូនដែរណាប៉ុន្តែយ៉ាងណាខ្ញុំសំណូមពរកុំយកខ្លួនទៅសាកល្បងប្រេះប្រដាស់ប្រយ័ត្នគ្រោះថ្នាក់ព្រោះរុក្ខជាតិខ្លះវាអាចមានជាតិពុលយើងអត់ដឹងទេដូចតែរាំងសាផ្កាពណ៌សអញ្ចឹងអាហ្នឹងតាមពិតវាមានជាតិពុលបាទនៅលើចាប់ពីគល់មកលើគោកទៅចុងអាហ្នឹងគឺមានជាតិពុលប៉ុន្តែបើសិនជារឹសអត់មានជាតិពុលទេមានជាតិផ្អែមទៅវិញគេយកធ្វើថ្នាំគេយករឹសអត់យកចាប់ពីលើដីទេយកក្នុងដីហ្នឹងអាហ្នឹងអាហ្នឹងកុំចេះតែថាភាសាផ្ស្រាភាសាអីណារឿងភាសាផ្លូវងឹតខ្ញុំមិនដឹងតែកុំជឿរឿងភាសាផ្ស្រាវាធ្វើឲ្យស្កានដាពុលមុនគេគឺធ្វើឲ្យស្កានដាហ្មងធ្វើឲ្យដាលេងដឹងរសជាតិចឹងថាកុំចេះតែហ៊ានណាកុំចេះតែហ៊ានចេះសាកល្បងប្រទេសដាស់ហើយវិជ្ជាបញ្ជាសំខាន់ជាងគេបាទសំបីតែផ្នែកថ្នាំបុរាណក៏មានសាលាគេមានគេប្រាប់មានគេបរៀនដែរណាមិនមែនចេះតែតតប្រទេសផ្ដាស់តែជាពិសេសគ្រូមកដែលអត់ជំនាញបែរទៅជាយកជីវិតមនុស្សទៅសាកល្បងប្រយ័ត្នឲ្យមែនតែនក្រៅពីជាប់គុកគឺធ្វើឲ្យយើងខុសក្រមសីលធម៌បាបកម្មទៀតផងផ្លូវធម៌ផ្លូវសាសនាថាចុះនរណាណាសូមសំណូមពរបើមិនដឹងយើងថាមិនដឹងបើឮតាមគេឮតាមគេកុំចេះតែថាដូចខ្ញុំនិយាយនេះគឺឮតាមចាស់ចាស់ទេមានន័យថាឮតាមគេហ្នឹងហើយអត់មានឯកសារផងតែចែកម្លែកតាមការឮតាមគេហ្នឹងទៅអរគុណច្រើនបាទប្រទាលមហាចពូឬមួយក៏ត្បាល់ដែកគូជាមួយនឹងអង្រេដែកអរគុណ។